Radio Free Asia. ផ្លូវវាទឹកសងខាងអានឹងទនុបទនុបដល់រហូតត្រង់ខ្លះទឹកព្រំក្បាលជ្រងខ្លះកូបទនុបគេមានខ្ញុំដាំតកូនរហូតមកដល់ហើយទនុបនឹងប៉ុណ្ណាអ៊ំទនុប5ម៉ាត្រខ្ញុំយកតែ5ម៉ាត្រតែលឹះក៏ខ្ញុំអត់យកដែរឆ្នាំ2004ហើយបានសុំអាជ្ញាធរធ្វើរបងបាត់ដីបាទបាត់ដីអាជ្ញាធរគេថាផ្លូវនេះมันអាចបាត់បានទេត្រូវទុកផ្លូវ5ម៉ែត្រចុះបង់ដើម្បីឲ្យប្រជាជនអាស្រ័យផលអញ្ចឹងនៅផ្លូវមួយនេះផ្លូវដែលបានកំណត់5ម៉ែត្រឲ្យប្រជាជនអាស្រ័យផលនេះគឺដឹងឮដោយអាជ្ញាធរ5រូបដែលបានចុះហត្ថលេខាលោកណាំឈុនមន្ត្រីសាលាសង្កាត់ទី3លោកកៅសវុតមន្ត្រីសាលាសង្កាត់ទី4លោកតាំងឈុនសុខៃមន្ត្រីសាលាសង្កាត់ទី5លោកជុំស៊ីដុនប្រធានក្រុមបបៃលោកញ៉ាបានឲ្យ3ម៉ែត្រកន្លះហើយតាមជឿជនមកថ្ងៃនេះគឺគាត់មិនមែនមកតវ៉ាទេអញ្ចឹងគាត់មកសុំអញ្ចឹងឯងមកសុំអរគ្នាមកសុំលោកញ៉ាឲ្យបើកបាន5ម៉ែត្រអញ្ចឹងមកសុំលោកញ៉ាឲ្យបាន5ម៉ែត្រអញ្ចឹងហើយបាននឹងថាខ្ញុំក៏មិនទាន់ហ៊ានថាយ៉ាងម៉េចដែរព្រោះទី1គឺជាបរតទី2ខាងលោកញ៉ាដែលមានប្លង់កម្មសិទ្ធិរឹងចាវាអាងលើប្លង់កម្មសិទ្ធិរឹងណែយើងវាពិបាកតើខាងច្បាប់ដោះមិនអីយ៉ាងម៉េចទៅលើប្លង់កម្មសិទ្ធិរឹងពេលកាត់ចេញទេថ្ងៃលោកជួបផលបាកបញ្ហាទៅថ្ងៃក្រោយទៅលោកញ៉ាទៅលើការបងពុនឬក៏លើការកាត់អីវាមិនស្របវាអ៊ីលីកលវាមិនស្របច្បាប់អីហ្នឹងក៏យើងគ្រោះគ្នាហើយខ្ញុំនឹងលើកសំណពោនេះខ្ញុំលើកសំណពោនេះថាធ្វើយ៉ាងណានឹងធ្វើការសម្របសម្រួលបន្តទៅទៀតទៅប៉ុន្តែខ្ញុំបានជួបលោកញ៉ាពីរដងហើយលោកញ៉ាថាវាជារឿងតាមពិបាកណាស់តែពិបាកណាស់យើងកាត់អញ្ចឹងចៃសង្កាត់លោកមានប្រសាទថាផ្លូវនេះមានតែ3ម៉ែត្រកន្លះតែឯកសារដើមគឺ5ម៉ែត្រដូច្នេះហើយនាងខ្ញុំសូមឲ្យលោកចៃសង្កាត់មកតើសញ្ញានៅលើឯកសារនេះឡើងវិញបើសិនជាលោកបាត់ប្រកាសថាឯកសារនេះ3ម៉ែត្រកន្លះនាងខ្ញុំក៏ព្រមទទួលស្គាល់ដែរ3ម៉ែត្រកន្លះប៉ុន្តែឯកសារបាត់ប្រកាសគឺ5ម៉ែត្រអញ្ចឹងសូមមេត្តាលោកដឹកឡើងវិញរយៈពេលកន្លងមកផ្លូវមុខវាតូចចង្អៀតសំបីតែម៉ូតូមួយជិះទៅក៏មួយត្រូវឈប់មួយត្រូវមកដែរដូច្នេះខ្ញុំសំណូមពរតាមផ្លូវខាងក្រោយនេះខ្ញុំអត់សំណូមពរដល់ផ្លូវមុខទេចំណាយ5ម៉ែត្រតែ37ម៉ែត្រមកលើនេះដែលត្រូវបើកនេះតែប្រជាជនទាំងភូមិហ្នឹងគេសហការគ្នាទាំងអស់ហើយឲ្យជួយបើកតែនៅសំទាស់តែផ្លូវលោកអុកញ៉ា37ម៉ែត្រលើទេដែលគាត់បាត់នេះដោយ37 37ម៉ែត្រខ្ញុំតាកំចឹង35ម៉ែត្របដោយ37លើទេ